មានភ្លៀងទេគេដល់តែលក់ស៊ូភ្លៀងរកប្រកាត់អីអ្នកលក់ទៅមានអស់ស្អីក៏មានហើយប្របាត់ក៏មានហើយហើយថ្ងៃនោះដេកផ្ទះនោះមកបាក់ហើយថាដើរលេងដើរពេលថ្ងៃតែពេលថ្ងៃគេអត់ឲ្យជិះម៉ូតូទៅទីគេបិទផ្លូវបិទអីម្បានទៀតលោកអាយើងដល់ថ្ងៃនេះយើងចាប់ផង់នេះម្បានគេចាប់អស់ហើយគេចាប់ហើយយូរគេចាប់ហើយទាំងយូរយើងដាក់លក់ហ្មងយើងបាច់លក់នៅកន្លែងយើងឃើញប៉ូលីសយើងរត់ទៅអាពួកឯងអាពួកដែលពួកថ្មីនេះគេវិញហើយចូលឆ្នាំចង់បើសិនវាថាសក់ទៅកោះគេហៅទៅចង់នៅលេងផ្ទះអីងัวទិញស្កោលក់ក៏អីងัวឲ្យពីណាហូបវាតែតែអ្នកសំពីមកលេងហ្នឹងចាក់ពូនេះចាក់ពូផងមកលេងទៀតចាក់ឲ្យចាក់ពូលើទៅតែនៅទូលតពូគេនិយាយមកតលេងចាក់នេះពូទៀតអូយចាក់គេសឹកនេះទី3ហើយអត់ទេចាក់ជូតគេយកលោយណា500គ្រាប់អីបាច់នេះទីតោះធំខ្លាំងទៀមហ៎ប្រហែលគ្រាប់500អាហ្នឹងយើងស្ងោហើយយើងបងវាដកកងតាមពងឆ្ងាញ់ហ៎ខ្ញុំហូបយ៉ាងច្រើនអស់10ហ្នឹងខ្ញុំដឹកទៅឲ្យរបស់ពីដឹកទៅចឹងមកពីពងទៀហូបម្ដងបើយ៉ាងតិច7យ៉ាងច្រើន10ចឹងតែមកពីពងទៀតែបងទានៅម្ពឹងមានអាបងទាខ្លះថាអាបងទាខ្លះខ្លៃបងទាកូន2ក្រប1005 2ក្រប1005បើក្បែរតែខ្ញុំ1000 1000ហ្នឹងគេញប់ឯងបងទាហ៎កូនញប់កូនញប់មិនកូនច្បាស់និមិត្តកូនទីញីហើយចាំអា2 1005 2មីដែរអា1200បានអត់អូនមិនបងឆៃអូនអ